មកហើយមកហើយព្រមិតប៉េះបាទ EP ថ្ងៃច័ន្ទលើកនេះគឺអេមដែរនិយាយទៅអេមដែរមកពីលីកអេស្ប៉ាញបងប្អូនទាំងគ្នាហើយ লাই កាតមាន2 4 6 8រូបតដែរទេដូចរាល់សប្តាហ៍អញ្ចឹងមាន8រូប8រូបហើយ হাই ឡាយកាតទៅលើសើថាគេលេងមើលឃើញទេបងប្អូនគឺគេសើថាគេមិនប្រើតែម្ដងគេប្រើតែ EP ទៅណាក៏ EP ដែរឥឡូវចូល time យូរៗមាន1 big time យូរៗមាន1ទេភាគច្រើនគឺគេប្រើកាត EP ហើយហេតុអីមិនគេប្រើកាត EP ដោយសារ EP គេចេញរាល់អាទិត្យហ្នឹងបើចេញកាត big time ចេញកាត show time ល្អៗក៏គេដាក់លេងដែរតែឥឡូវនេះហ្មងតាំងពីឡើង25មក EP រាល់អាទិត្យហើយសុទ្ធតែខ្លាំងចឹងហើយបានគេដាក់ EP ទៅឥឡូវមិនចង់ឲ្យចាំយូរទេខ្ញុំសុំទៅមួយសិនណា Edmilson នេះលេង DMS ជាមួយនឹង CB ក៏បានដែរយើងមកមើលរោស៊ីនរបស់គាត់គឺ Anchorman អញ្ចឹង Anchorman ភាគច្រើនគេឲ្យលេង DMS ឲ្យបងប្អូនគេអត់ស្គាល់លេង CB ទេហើយគាត់គឺមាន skill មកជាមួយនឹង skill fortress ដែល skill fortress ហ្នឹងគឺជំនួយការពារឲ្យខ្លាំងអញ្ចឹងណាបន្ថែមមួយកម្រិតទៀតជាង rating ដែលគាត់មានអញ្ចឹងសម្រាប់គាត់បើលេង DMS ខ្ញុំគិតថាគ្មានតែគេទៅបច្ចេកមកវីរាបានទេព្រោះ DMS វីរាបងប្អូនដឹងគឺខ្លាំងមែនទែនតែម្ដងកន្លែង DMS ហ្នឹងដូច្នេះហើយបើការផ្សេងយកទៅកំភែមួយគាត់ខ្ញុំគិតថាបាក់តែបើបងប្អូនមានវីរាឬក៏បើជ្រុលជីបើកបានគាត់អីអាចដាក់លេងបានព្រោះកម្រិត epic មិនអន់ទេហើយគាត់មាន skill fortress ទៀតអញ្ចឹងខ្លាំងដូចរូទ្រីអញ្ចឹងដូចរូទ្រីអញ្ចឹងខ្ញុំសុំទៅមួយទៀត Abert Ferrer ហ្នឹងចេញការដបងលេងការពីស្ដាំទេOB បងប្អូនហើយកាតមួយនេះគាត់លេង CB វិញ Destroyer អញ្ចឹង Destroyer លេង CB គឺធំត្រូវហើយរោស៊ីនរបស់គាត់តែម្ដងតែកាតគាត់នេះមកអត់មាន skill អីពិសេសមកមួយទេអញ្ចឹង skill មានប៉ុណ្ណាមានប៉ុណ្ណឹងហើយយើងអាប់ថែមទៅមានអី Abert Ferrer ហ្នឹងតាមដែលខ្ញុំធ្លាប់លេងកាលមុនណាគាត់លឿនហើយទឹកឈាមគាត់ក៏ខ្លាំងដែរឆាបបាល់អីក៏មិនអន់ប៉ះបាល់អីមិនឆ្ងាញ់ដែរបើអាចភាគច្រើនគេចូលទៅលេង OB ទៅប៉ុន្តែគាត់លេង Row Destroyer អញ្ចឹងរៀងពិបាកតិចព្រោះ Destroyer គឺជា Row របស់ CB ទេអញ្ចឹងលេងណាក៏បានតាមចិត្តខ្ញុំគិតថាលេង CB ក៏មិនអន់ដែរប៉ុន្តែគាត់មានបញ្ហាមួយគឺតែតនេះ heading គាត់តែតណាហើយមើលកពស់ទៅ1ម៉ែត្រចិត្តទេអញ្ចឹងបើគេលេងបាល់ cross បច្ចេកតែតអី Ferrer ពិបាកបច្ចេកមួយគេអញ្ចឹងហើយខ្ញុំគិតថាលេង right back បន្ទាប់មក individual instruction អីហ្នឹងយើងដាក់គាត់ឲ្យឡើងទៅប្រយុទ្ធអាថៈ king ទៅអញ្ចឹងមានបាល់គាត់នឹងឡើងទៅជួយប្រយុទ្ធតែហើយបាត់បាល់គាត់នឹងចុះមកក្រោមបងប្អូនអានេះតាមដែលខ្ញុំគិតទេតែចេញមកយ៉ាងណាយ៉ាងណីអាហ្នឹងលេងលោកតាមហ្នឹងមួយចុងក្រោយដែលខ្លឹមហើយចុងក្រោយដែលខ្ញុំយកមកខ្លឹមហ្មងគឺ Roberto Carlos Carlos មែនយើងធ្លាប់លេងធ្លាប់ស្គាល់ទេ Carlos យើងធ្លាប់អស់គ្រប់គ្នាទាំងនៅរៀទាំងនៅប្រេស៊ីលអីគឺយើងធ្លាប់បើកបានយើងដឹងពីគុណភាព Carlos គឺទាត់កោងបានហើយបើបើកឲ្យគាត់ទាត់ទីគាត់ទាត់បានហើយ Kicking Power ខ្លាំងណាស់ Speed បាញ់ໃຫយទេដឹងតែចូលគីបគាត់ហើយទឹកឈាមក៏ចូលគីបគាត់ដែរអត់ចេះអស់ទេហើយការពីអីក៏មិនអន់ដែរប៉ះបាល់អីក៏មិនអន់ដូចគ្នា finishing ក៏ទាត់បានទៀតបើឲ្យទាត់ទាត់បានសរុបមកកាឡុសការពីខាងឆ្វេងហើយត្រូវការឲ្យការពីនឹងឡើងទៅប្រយុទ្ធក្រោះបាល់ការពីនឹងចុះមកការពីវិញគឺរ៉ូបាតូកាឡុសនឹងគឺអត់ខុសទេលេងទៅបងប្អូនមក90នាទីរត់ឡើងអត់ចេះអត់ទឹកឈាមហើយគាត់មាន skill ពិសេសមកមួយគឺ add crossing ទៀតអញ្ចឹងមែនថាបើក្រោះគឺដល់ក្បាលក្រោះដល់ក្បាលហើយបងប្អូនអត់មានបញ្ហាទេអញ្ចឹងសម្រាប់អ្នកដែលត្រូវការខ្សែការពារដែលឡើងទៅ support ប្រយុទ្ធក្រោះបាល់ចូលតំបន់ប្រយុទ្ធគឺរ៉ូបាតូកាឡុសខ្ញុំ recommend ថាមិនខកបំណងទេហើយកីឡាករដែលស្រៀងគាត់គេចូលចិត្តលេងនឹងគឺ Philip Lam Lam ខ្ញុំឆែកមើលឲ្យគុណភាព Lam គឺល្អជាងកាឡុសត្រង់នេះក្រោះបាល់ Lam ក្រោះបាល់ខ្ពស់ជាងកាឡុសប៉ុន្តែបើនិយាយពីល្បឿននិយាយពីទឹកឈាមអីវិញស្ើថារៀងចាញ់កាឡុសរៀងកាឡុសទឹកឈាមមិចល្បឿនលឿនពេញទាត់ទីបានប៉ុន្តែបើ Philip Lam វិញទាត់ទីអត់បានទេអញ្ចឹងខុសគ្នាឡើយហ្នឹងអញ្ចឹងបងខ្ញុំគិតទៅណាបើខ្ញុំវិញខ្ញុំសាញ់កាឡុសជាងខ្ញុំសាញ់កាឡុសមែនតែនតែម្ដងព្រោះរាល់ថ្ងៃខ្ញុំក៏លេងកាឡុសដែរបើថាខ្ញុំលេងកាឡុសកាតចាស់ទេអត់បានលេងកាតថ្មីនេះទេចេញមកខ្ញុំស្រឡាញ់ដែរតែដឹងមានលទ្ធភាពតាមអត់ទេចាំមើលជាក់ស្ដែងសិនអរគុណច្រើនមែនតែនបងប្អូនអញ្ចឹងថ្ងៃច័ន្ទហ្នឹងសិតតាការពារនិយាយទៅការពារបាទ Edmilson នេះគេលេង DMS ហើយលេង CB ក៏បានហើយFerrer ខ្ញុំ recommend ណាថាលេងស្ដាំទៅការពីស្ដាំល្អព្រោះគាត់ទូចហើយគាត់លឿនដូចកាឡុសដែរហើយយើងចូលមកកាឡុសគឺខាងឆ្វេងហ្នឹងគឺស៊ីនយកតែម្ដងបាទខ្ញុំស្រឡាញ់មែនទេជួបគ្នាជាមួយខ្ញុំវីដេអូក្រោយទៀតបាយបាយ